សុស Дей ទស្សនកិច្ចជននិងប្រិមឹកសាព័រមីនកោត្រាហ្គនជីទីមិត្រៃថ្ងៃនេះថ្ងៃសុខ11កើតខែភក្ត្របុត្តឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី17ខែកញ្ញាឆ្នាំ2021នាងខ្ញុំនីតាសូមជូនមិត្តការព័រមីនដោយតទៅព័រមីនជាតិសង្ស័យជីភ្លើងប្រច័ន្ទស្លាប់1របួសធ្ងន់2តែសេចក្តីថាជារឿងមិនប៉ ចូលដាច់ដៃឆក់ខោអាវអ្នកលួចតាមផ្លូវបានសម្្រាច់រត់មុនរួចសមាជិកក្រុមមួយជាប់4នាក់រដ្ឋបាលរាជធានីភ្នំពេញចែងសេចក្តីណែនាំដៃពីការគ្រប់គ្រងសម្រាមសំណល់រឹងព័ត៌មានអន្តរជាតិទូឡាការអន្តរជាតិស្រៃជ្រាវពីសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់ប្រធានាធិបតីហ្វីលីពីនលោកឌួយតេតេរដ្ឋាភិបាលតាលីបង់ស្នាក់អៃលុបឈ្មោះបណ្ឌាមេដឹកនាំ ចិញ្ចឹមកិបបញ្ជីខ្មៅស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានចិត្តសង្ស័យជាភ្លើងប្រច័ណ្ឌស្លាប់មួយរបួសធ្ងន់ពីរតែសេចក្តីញាតថាជារឿងមិនពិត បុរសម្នាក់ស្លាប់បាត់បង់ជីវិតក្នុងពីរបីអ្នកទៀតក្នុងរបបឈ្មោះធ្ងន់គណៈអ្នកនៅជុំវិញកាត់ហេតុសង្ស័យថាជាស្នេហាត្រីកោណតែត្រូវសេចក្តីញាតបដិសេធរីឯសមត្ថកិច្ចមិនទាន់សន្និដ្ឋានជារឿងអ្វីឱ្យពិតករណីនេះបានកាត់ឡើងនៅវិល្លីង8និង30នីតិយុបថ្ងៃទី14ខែកញ្ញាឆ្នាំ2021នៅភូមិច័ន្ទគិរីសង្កាត់ ក្រុងប៉ៃប៉ែតនគរបាលបានអាយដឹងនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2021នេះថាអ្នកពកព័ន្ធមាន1ឈ្មោះដោយសារ៉េតភេទប្រុសអាយុ34ឆ្នាំរស់នៅក្នុងភូមិកាត់ហេតស្នាក់នៅនៅនឹងកន្លែង2ឈ្មោះអ៊ំដានីភេទស្រីអាយុ36ឆ្នាំមកចាំផ្ទះកាត់ហេតក្នុងរបោះធ្ងន់3ឈ្មោះហុងសុភ័ក្រហៅថងភេទប្រុស ជនដៃដល់នឹង4ឈ្មោះសំរាភេទប្រុសអាយុ49ឆ្នាំរត់មិនរួចមានរងរបួសនគរបាលប្រាប់ថា មុនឈានដល់ការដកហេតុនៅវេលាមោង18:30នាទីថ្ងៃដដែលនៅតូបលូដូរបស់ស្រ្តីឈ្មោះអ៊ំដានីមានការជួបជុំផឹកស៊ីមួយក្រុមអ្នកចូលរួមមានឈ្មោះដោយសារ៉េតនិងសំរ៉ានៅពេលបររទាំងពីរកំពុងអង្គុយផឹកស៊ីនៅតូបស្រ្តីខាងលើស្រាប់តែជន់ដៃដលឈ្មោះហុងសុភ័ក្រហៅថងមិនដឹងដើមកពីណាហើយស្រីឡំប៉ារោគរឿងដោយចោតស្រ្តីឈ្មោះអ៊ំដានីថាមិនដិច្ញឯងហ៊ានក្បត់ចិត្តអញស្រ្តីរងគ្រោះឆ្លើយតបថា បងឯងគ្មានអីពាក់ព័ន្ធនឹងខ្ញុំទេហើយប្រាប់ថាឈ្មោះសំរានិងដោយសារ៉េតមកអង្គុយលេងទេបន្ទាប់ពីស្រីនោះនិយាយចប់ជុនបង្កនិយាយថាអញនឹងសម្លាប់ឲ្យងាប់ទាំងអស់ពេលនោះជុនបង្កបានដកកូនកាំបិតចងស្រួយដងពោះខ្មៅចេញពីក្នុងជើងខោខាងស្ដាំចាក់លោកឈ្មោះសំរាតែឈ្មោះដោយសារ៉េតបានលោតទៅគាត់ក៏ត្រូវជុនបង្កចាក់ត្រូវចំពុះជាច្រើនកន្លែងរត់ទៅឌូលើដងផ្លូវនិងស្លាប់ពេលបញ្ជូនទៅកណមន្ទីរពេទ្យបងឯងក្រុងប៉ោយប៉ែតក្រោយបង្កទៅលឺ mua đôi xe rết ជនដៃដល់បានស្ទុះទៅចាក់ស្ត្រីរងគ្រោះទៅចំពោះរងរបួសធ្ងន់បន្ទាប់មកជននេះបានព្យាយាមប្រុងអាករសម្លាប់ខ្លួនឯងតែត្រូវអ្នកស្រុកនាំគ្នាខាត់ទាន់នឹងស្វាគមន៍យ៉ាងចាស់ដៃធ្វើឲ្យរងរបួសធ្ងន់ទៅលប់ទៅមុខត្រូវបានបញ្ជូនទៅសុងគ្រោះនៅមន្ទីរពេទ្យមត្តពាកម្ពុជាជប៉ុនមង្គលបូរីទាំងស្ត្រីរងគ្រោះឈ្មោះអមដានីនិងជនដៃដល់ផងដែរករណីនេះប្រភពនានាបានលើកឡើងផ្សេងផ្សេងគ្នាខ្លះសង្ស័យថាជារឿងស្នេហាត្រីកោនខណៈខ្លះថាអាច រឿងប្រចាំខុសរឿង ពេលសំណាក់ជុនបង្កព្រោះធៀបពុតស្រ្តីរងគ្រោះត្រូវសាច់ញាតនិយាយថាមានប្តីមានកូនទៅហើយសាច់ញាតស្រ្តីរងគ្រោះបានប្រាប់តាមទូរសាពថាជុនបង្កជាបរស់ពស់ម៉ាយកូនមួយនៅចិត្តផ្ទះជុនរងគ្រោះដែរឯបរស់ដែលស្លាប់ក៏នៅចិត្តគ្នាសាច់ញាតបញ្ជាក់ថាស្រ្តីរងគ្រោះមានប្តីនិងកូនប្រុសស្រី3នាក់ប៉ុន្តែបរស់ជិះប្តីជាប់ធ្វើការជាសន្តិសុខកាស៊ីណូមួយនៅឯច្រកអន្តរជាតិអូស្ម៉ង់ខេតអូដ៉ូមីនជៃហើយពេលនេះបរស់ជិះប្តីកំពុងមកថែប្រពន្ធគ មុនទីពេតផងដែរចំពោះសមាគមតកិច្ចមិនទាន់ហ៊ានអះអាងជាករណីអ្វីឲ្យប្រកាសតែកិននឹងរឿងគិតកម្មនេះព្រោះជនដៃដល់ត្រូវរងរបួសធ្ងន់និងស្ត្រីដែលពាក់ព័ន្ធក៏កំពុងជាបាននៅមុនទីពេតបង្អែកខេត្តវប្បធម៌កម្ពុជាជប៉ុនផងដែរ ពីការនាងខ្ញុំម៉ាយា Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡាវរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបខម្មជាទុននិងទឹកនឹងញឺទោះត្រូវតាក់ក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់ឧទមជាតិចោតដាច់ដៃចោតអាវអ្នកលក់តាមផ្លូវបានស្រេចរថយន្តមិនរួចសាមតតិកគ្របមួយចោត4 ជនសង្ស័យមួយក្រុមបានធ្វើសកម្មភាពឆោតអោនអ្នកលក់ដាក់រទេះតាមផ្លូវបានសម្រេចការពីវេលាម៉ោង3:00នាទីរសៀលថ្ងៃទី16ខែកញ្ញាឆ្នាំ2021នៅចំណុចផ្លូវរតភ្លើងកែងមហាវិថីស្នេហស្នេហស្ថិតនៅសង្កាត់សម្ដងក្រោមខណ្ឌពោធិ៍សែនជ័យហើយព្យាយាមកိတ်ខ្លួនរហូតដល់ផ្លូវបេតុងសង្កាត់គំបូលខណ្ឌគំបូលត្រូវបានសម្បត្តិការ្តេចដេញខាត ជាប់ចំនួន4នាក់ជនសង្ស័យទី1ឈ្មោះអៅខេរ៉ាភេទប្រុសអាយុ17ឆ្នាំមុខរបរមិនពិតប្រកបទី2ឈ្មោះកុយចាន់សិនអាយុ17ឆ្នាំនិងទី3ឈ្មោះវ៉ាន់វណ្ណៈភេទប្រុសអាយុ17ឆ្នាំទី4ឈ្មោះរីសមុទ្រភេទប្រុសអាយុ17ឆ្នាំតាមប្រភពព័ត៌មានពីជនរងគ្រោះបានឲ្យដឹងថាជនសង្ស័យខាងលើតែងតែធ្វើសកម្មភាពឆក់អៅរបស់គាត់ហើយដាក់លក់តាមផ្សោជាញឹកញាប់ដោយអៅមួយក្នុងតម្លៃជាង10ដុល្លារតែមិនដាច់ខាត់ខ្លួនបានទេរហូតមកដល់វេលាកាល ហេតុស្រាប់តែជនសង្ស័យមានគ្នា5នាក់ជិះម៉ូតូ3នាក់មកធ្វើសកម្មភាពឆក់អៅរបស់កតទៀតភ្លាមនោះបអួនប្រុសរបស់កតក៏ជិះម៉ូតូដេញស្រែកថាចោចោបង្កការភ័យផ្អើលដល់កម្លាំងសមត្ថកិច្ចដេញរហូតខត់ខ្លួនបានចំនួន4នាក់និងម៉ូតូ2គ្រឿងបច្ចុប្បន្នជនសង្ស័យត្រូវសមត្ថកិច្ចនាំខ្លួនទៅសួរនាំនៅប៉រដ្ឋបាលនគរបាលសង្កាត់សំរោងក្រោមដើម្បីកសាងសំណុំរឿងបញ្ជូនទៅអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យចាត់ការតាមនីតិវិធីច្បាប់ រាជការដោយខ្ញុំសុកហេងផ្ទះវត្តគូមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកម្ហាសានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូសម្បែកករិយាថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃព្រះលិចនៅអាស្រ័យបដិសន្តារកិច្ចគ្រប់អធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តគូក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ព័ត៌មានជាតិ រដ្ឋបាលរិទ្ធិនីភ្នំពេញចេញសេចក្តីណែនាំដើម្បីការគ្រប់គ្រងសម្រាមសំណល់រឹង រដ្ឋបាលរាធានីភ្នំពេញនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2021នេះបានចេញសេចក្តីណែនាំស្តីពីការគ្រប់គ្រងសម្រាមសំណររឹងនៅរាធានីភ្នំពេញការធ្វើកម្ណែតទ្រង់ក្នុងការគ្រប់គ្រងសម្រាមនិងសំណររឹងនៅរាធានីភ្នំពេញចាប់ពីដើមខែរហូតដល់ចុងខែទទួលបានតផលគូជ िती មតនៈក្នុងនោះការដេញថ្លៃជ្រើសរើសក្រុមហ៊ុនថ្មីដើម្បីផ្តល់សេវាសម្អាតប្រមូលនិងដឹកជញ្ជូនសំរាមសំណររឹងនៅរាធានីភ្នំពេញក៏បានធ្វើរួចរាល់ផងដែរ ដែលកន្លងមកក្រុមហ៊ុនចំនួន3ត្រូវបានជ្រើសរើសឲ្យបានចាប់ដើមប្រតិបត្តិការការងាររបស់ខ្លួនកាន់តែប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2021ក្រុមហ៊ុនទាំង3នោះគឺទី1ក្រុមហ៊ុន800 Super GKCbol Action for Airman Awareness Public Limited បានផ្តល់សេវាក្នុងនំប័ណ្ណទី1ដែលមាន5ខណ្ឌរួមមានខណ្ឌតួកខណ្ឌសែនសបខណ្ឌឫស័យកៅខណ្ឌជ្រោយចង្វានិងខណ្ឌព្រៃភ្នំ ទី2ក្រុមហ៊ុន Misudak Group Co LTD បានផ្ដល់សេវាក្នុងតំបន់ទី2ដែលមាន5ខណ្ឌ រូមមានខណ្ឌដុនពេញខណ្ឌ7មករាខណ្ឌដង្កោខណ្ឌកម្ពូលនិងខណ្ឌពូសែនជ័យទី3ក្រុមហ៊ុន Sintry Cambodia Evopray China បានផ្ដល់សេវាក្នុងនំបន់ទី3ដែលមាន4ខណ្ឌរូមមានខណ្ឌចំការមនខណ្ឌបឹងកេងកងខណ្ឌមានជ័យនិងខណ្ឌច្បារអំពៅដើម្បីឲ្យការអនុវត្តប្រព័ន្ធថ្មីនៃការគ្រប់គ្រងសម្ារាមសំណល់រឹងនៅរាជធានីភ្នំពេញឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់រដ្ឋបាលរាជធានីភ្នំពេញសូមធ្វើការណែនាំអំពី ការញ៉េកការវិកចប់ការទុកដាក់និងការបញ្ចេញសំរាមសំណរឹងដោយខាងក្រោម 1. សម្រាមនិងសំណរឹងមុននឹងបញ្ចេញត្រូវសម្រិតទឹកជិញដាក់ចូលទៅក្នុងប្រព័ន្ធលូឲ្យបានត្រឹមត្រូវ 2. ត្រូវញែកសម្រាមសំណរឹងជា២ប្រភេទគឺសម្រាមសើមនិងសម្រាមស្ងួតដោយដាក់នៅក្នុងថង់ដាច់ដោយឡែកពីគ្នាសម្រាមសើមសំណល់ម្ហូបអាហារសំណល់សេរីរៀងផ្លែឈើកាត្រូវដាក់នៅក្នុងថង់ពណ៌ខ្មៅសម្រាមស្ងួតក្រដាសថង់ពណ៌សកាតុងឡាំងគ្រឿងផ្លាស្ទិកហ្វ ோம் ជ័រដាច់កំប៉ុងដបត្រូវដាក់ក្នុងបញ្ជា ក្រុមហ៊ុននឹងធ្វើការប្រមូលនឹងដឹកជញ្ជូនសម្រាមសំណល់រឹងដែលបានដាក់ក្នុងថង់ដែលបានកំណត់ទាំងពីរប្រភេទនេះតែប៉ុណ្ណោះទៅតាមកម្មវិធីដឹកដោយឡែកពីគ្នាការដាក់សម្រាមសំណល់រឹងក្នុងថង់ពណ៌ផ្សេងគ្នាក្រៅពីពណ៌ខ្មៅនិងពណ៌សក្រុមហ៊ុននឹងមិនប្រមូលឡើយបងប្អូនប្រជាពលរដ្ឋអាយរុកទីញថង់ទាំងពីរពណ៌ខាងលើនេះនៅតាមបណ្ដាទីផ្សារនានា3ហាមវិកខ្ចប់សំណល់ដែលបងកល់គ្រោះថ្នាក់ដូចជាអំបែងកញ្ចក់និងសំណល់មុតស្រួចនានា ដែលឡំជាមួយនឹងសម្រាមសាមនិងសម្រាមស្ងួតបញ្ជាក់ត្រូវទុកដាក់សម្ណល់ដែលបង្កលគ្រោះថ្នាក់ទាំងនេះចូលទៅក្នុងធុងសម្រាមឬប្រអប់ដោយឡែកឲ្យបានត្រឹមត្រូវក្រុមហ៊ុននឹងប្រមរនៅរៀងរាល់ថ្ងៃអាទិត្យក្នុងករណីទុកដាក់ខុសពីការណែនាំនេះក្រុមការងារហផ្នែកនឹងធ្វើកំណត់ហេតុអំពីកំហុសឆ្គងលើកទី១បើនៅតែទុកដាក់ខុសទៀតនឹងតតួការផ្នែកទៅតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានព្រមទាំងប្តឹងទៅតុលាការតាមកំហុសជាក់ស្តែង រេការនីងខ្ញុំម៉ាយ៉ាសេវាកម្មដបពេញនិយមរបស់ប្រទេសកូរ៉េដែលជាបាននឹងថែរក្សាសម្រស់ដោយ V Handmade នៃឯកទេសស្បែកមុខអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាសិន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP និងថ្នាំមួយវាងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគុំពេញជាមួយ V Handmade ទូរស័ព្ទលេខ070855730 096638189 លេខ99 91 81 87ព័ត៌មានអន្តរជាតិតឡាកាអន្តរជាតិស្រាវជ្រាវពីសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់ប្រធានាធិបតីហ្វីលីពីនលោក៣ទៀតេតឡាកាអុក្រតកម្មអន្តរជាតិ ICC នៅថ្ងៃទី15ខែកញ្ញាបានអនុញ្ញាតបាយកាសើបអង្កេតជាទងធ្ងន់ព្រលឹតសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់ប្រធានាធិបតីហ្វីលីពីនលោករ៉ូត្រីโกដោយទៀតេតាមព័ត៌មាន Guardian បានសព្វស័យថាចៅក្រម ICC បានបញ្ជាក់ថាសង្គ្រាមប្រឆាំងគ្រងញៀនរបស់ប្រធានាធិបតីដោយទីតេมันអាចຈະຕົកថាជាសកម្មភាពអនុវត្តច្បាប់ដោយស្របច្បាប់នោះឡើយគឺនោះជាការវិប្រហាទรงត្រីធំសម្ដៅទៅលើបរតស្លូតត្រង់ការពីខែមិถุนាកន្លងមកអតីតអកិរដ្ឋអញ្ញារបស់តឡាកា ICC លោកស្រីフェトゥベនសូដាបានស្នើដល់ចៅក្រមអនុញ្ញាតបើកការស្រាវជ្រាវជាទรงត្រីធំនិងគ្រប់ជុំជរុយស្ដីពីការចាត់ប្រកាសសម្រាប់ ពរ atschotraung ដោយខុសច្បាប់ក្នុងប្រទេសហ្វីលីពីនបច្ចុប្បនកាសស្រាវជ្រាវនឹងត្រូវធ្វើឡើងដល់កិររដ្ឋអញ្ញាក្រៀមខាន់អ្នកដែលចំនួនតំណែងនារីបែនសូដានៅក្នុងសេចក្តីប្រកាសថ្ងៃទី16ខែកញ្ញាលោកសាវ៉ាត់ដប៉ានីឡូទីប្រឹក្សាច្បាប់ បរិប័តប្រធានាធិបតីហ្វីលីពីនបានឲ្យដឹងថាតុលាការ ICC មិនមានសិទ្ធិនៅក្នុងការកាត់ទោសពពាន់និងសង្រ្គាមប្រឆាំងក្លឹងញៀនក្នុងប្រទេសហ្វីលីពីនឡើយដូច្នេះទីក្រុងម៉ានីលមិនសហការស្រាវជ្រាវនោះទេលោកសាវ៉ាដរប៉ានីឡូបានប្រកាសថាអ្នកស្រាវជ្រាវរបស់ ICC ក៏មិនអនុញ្ញាតឲ្យចូលក្នុងប្រទេសហ្វីលីពីននោះដែរលោកបន្តទៀតថាគូដាវរបស់ប្រធានាធិបតីគឺមិនផ្លាស់ប្តូរឡើយហើយ ICC បានខុសចងពេលសម្ដែងបើកការសាវជ្រាវមកលើទឹកដីហ្វីលីពីន តាមទួលេខរបស់រដ្ឋាភិបាលហ្វីលីពីនដែលបានប្រកាសថាក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនចាប់ពីខែកក្ដាឆ្នាំ2016មកបានស្នាប់មនុស្ស6181នាក់និងជាង20000ការចួញដូរគ្រឿងញៀនប៉ុន្តែទួលេខរបស់ ICC គឺមានស្នាប់ពី12000នាក់ដល់30000នាក់រីកាដោយខ្ញុំសុកហេងស្នាដៃនារីខ្មែរសាលនជាមួយនឹងអភិវឌ្ឍសេចក្ដីស្រឡាញ់តំណុកចិត្តពលរដ្ឋអន្តរជាតិ រដ្ឋធម្មពិមាតាលីបងស្នាឲ្យលុបឈ្មោះបន្តាមេដឹកនាំចេញពីបញ្ជីខ្មៅ ប្រទេសអឺមីរ៉ាតអ៊ីស្លាមអัហ្គានីស្ថានបានស្នើដល់អង្គការសហប្រជាជាតិទទួលស្គាល់រដ្ឋាភិបាលថ្មីនិងលុបឈ្មោះបੰដាមេដកណមរបស់តាលីបង់ចេញពីបញ្ជីខ្មៅនិងលុបទណ្ឌកម្មដែលសហគមន៍អន្តរជាតិបានអនុម័តដាក់ទៅលើក្រុមតាលីបង់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃ IEA លោកសារ៉ាចជូឌិនហាការនីបានជួបជាមួយដំណាងអង្គការសហប្រជាជាតិប្រចាំនៅប្រទេសអัហ្គានីស្ថានលោកដេប៊្រាស់លីយ៉ងក្នុងទីក្រុង ក abul នាថ្ងៃទី15ខែកញ្ញានៅក្នុងជំនួបនោះរដ្ឋមន្ត្រីក្រសួងហាផ្ទៃអัហ្គានីស្ថានបានស្នើសុំសម្ពលតនកម្មដល់ក្រុមតាលីបង់នៅក្នុងឆ្នាំ2021នេះចាប់តាំងពីអាមេរិកប្រកាសពីកម្រងដកទិហេតចេញពីអัហ្គានីស្ថានមានប្រូតអัហ្គានីស្ថានប្រមាណ6340000នាក់ ភិកូនចេញពីប្រទេសដោយសារចំនួនក្នុងឆ្នាំ2021នេះតាមការិយាល័យសម្រាប់សម្រួលកិច្ចការមនុស្សធម៌ OCHA នៃអង្គការសហប្រជាជាតិ UN ប្រចាំប្រទេសអាហ្វហ្គានីស្ថានបានប្រកាសនៅថ្ងៃព្រហស្បតិ៍ថាជនជាតិអាហ្វហ្គានីស្ថានជាង6340000នាក់ ត្រូវបានផ្លាស់ទីលំនៅនៅក្នុងប្រទេសដោយសារជំនលោះឆ្នាំ2021នេះជនជាតិអាហ្វហ្គានីស្ថានសរុបចំនួន634,800នាក់ត្រូវបានផ្លាស់ទីលំនៅដោយសារជំនលោះកើតត្រឹមថ្ងៃទី12ខែកញ្ញាឆ្នាំ2021ក្នុងនោះមាន258,246នាក់បានទទួលជំនួយចាំបាច់រួចរាល់ទន្ទឹមនឹងនេះមកតាមទួលេខដែលផ្ដល់ដោយ OCHA ជនជាតិអាហ្វហ្គានីស្ថានជាង20,800នាក់ ក៏បានរងផលប៉ះពាល់ដោយសារគ្រោះធម្មជាតិនៅទូទាំងប្រទេសក្នុងឆ្នាំ2021នេះផងដែរជាមួយបញ្ហានេះក្រម unt ្រីនិងក្រមភ្នាក់ងារមនុស្សធម៌កាណីស្ថានបានសម្លឹងការប្រិយបារំងយ៉ាងខ្លាំងអំពីស្ថានភាពរស់នៅរបស់ក្រុមគ្រួសារដែលប្រឈមឆ្លាក់ទីលំនៅនៅក្នុងប្រទេសជាតាំងពីក្រុមតាលីបង់បានឡើងកាន់អំណាចកាលពីពែកណ្ដាលខែសីហាមកដែលបានធ្វើឲ្យប៉ះពាល់ដល់ជីវិតរបស់ស្រ្តីនិងកុមារជាច្រើនដោយសារតែពួកគេមិនមានលទ្ធភាព ច தொ កកម្មវិធីសុខភាពនិងសាលារៀនរីកាដោយខ្ញុំសុកហេងតាមបីទទួលបាន program ថ្មីថ្មីចង់ក្រោយតើហេតុការនឹងច្បាស់លាស់នៅ program ជីវិតនិងអន្តរជាតិដោយផ្ដាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ app store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ play store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច